ណាក៏ថៃសបត្តិក៏ជាសាសនាផលគ្រូឆៃគុនថៃហើយបងឯងក៏មកលៀនផលគ្រូឆៃគុនថៃនេះបងលោកជួយមកដល់អ្វីបន្តកម្លាំងចិត្តដល់សិស្សរបស់គាត់សម្រាប់ការប្រកួតបានតុនគ្រូផលគ្រូឆៃគុនថៃថាមិនមានទេបាទមិនមានដែលថាសិស្សរបស់គាត់ដែលប្រកួតបានតុនទៅ23ដងតាមបានប្រកួតមកតុនម៉ែគុនទី2ដល់ជួយគុំមកបងតាមពីពេលជំរុញទឹកទី1បាទស្នូជួបបានបន្តឡើងបង្ហាញជាសញ្ញារបស់កីឡាករទី2ឲ្យធ្វើការប្រកួតទឹកទី1បានបន្តបាទលក្ខណៈជាឆ្វេងពីសវណ្ណភឿហើយសវណ្ណហោតជាអន្តរពលជាតិមកវិញបាទសវណ្ណទាំងពីរបានលើកសវណ្ណហោហើយសវណ្ណហោជាជាងដាក់ទីជួបបងប្អូនទីណាអឺប្រទេសជាតិនឹងពេញពេញកំណត់ទៅថាសវណ្ណពិតជាក្នុងសវណ្ណណានេះចូលខ្លួនហើយបាទនេះលក្ខណៈជាងនេះគឺថៃសវណ្ណអ្នកធាក់ចំបាទលីសវណ្ណបើប្រាប់ថាបើធៀប VIP ខ្ញុំទៅបើពលាចំពោនខ្ញុំនៅទីគេរំងសរុបបន្ថោបាទរំងតែជួយស្រួលមកស្វាគមន៍តាមទឹកមួយបាយបាយគឺថាចំកន្លែងសំខាន់បងតោះតាប្រទួតបាទលីសស្វាគមន៍របៀបបាយគឺជាបង្ហាញជួយដល់ធៀបឲ្យចូលទៅដល់បាទតាមចំរងមួយនៃការប្រគួតឆ្នាំនេះបាទធៀបជំរុញនេះតពីទៅទឹកទៅជួយមួយឬតពីគ្នាឲ្យរំងI'm sorry.
ក្រៅពីជំនាញ